ngom thlop chua yuon khiem ban rum lek hai kam hon san tha khiem chua yuon rohot dol oh riek balang rohot dol tpu long mal terima ta en tam cheng heng chak krapan yom america tam lek khiem yok khiem teu chmreak dai khiem chi neak khai ha chiet khiem chua yuon dai pa tai yuon prayot yok hai kriek oy mie tpum khluon hai chong oy mie tpum khluon ban ruok hom khnie chi chuom muoy គឺវៀតណាមខាងជើងវៀតណាមខាងត្បូងយួនជាមនុស្សកពើវាជាកពើអកតញ្ញូប្រមាថខ្ញុំមួយថ្ងៃមួយថ្ងៃនិយាយកំអកមកអើយមិនចេះចាប់យុវវ័យកម្ពុជាគូតែរៀនសូត្រឲ្យបានច្បាស់លាស់អំពីអតីតកាលរបស់ខ្លួនដើម្បីជៀសវាងការប្រព្រឹត្តកំហុសដែលធ្លាប់មានពីមុនមកការសិក្សារៀនសូត្រអំពីប្រវត្តិសាស្ត្រគឺជាប្រតិបំភ្លឺផ្លូវបច្ចុប្បន្នសម្រាប់ឲ្យយើងដើរទៅរកសុភមង្គលរុងរឿងនៅក្នុងថ្ងៃអនាគតវាគឺពុំមែនជាការត្រឹមត្រូវទេក្នុងការទម្លាក់កំហុសគ្រប់យ៉ាងនាពេលបច្ចុប្បន្ននេះទៅលើរបបកម្ពុជាប្រជាធិបតេយ្យហើយវាគឺជាកំហុសដ៏ធ្ងន់ធ្ងរបំផុតមួយប្រសិនបើយើងប្រាប់ជនរងគ្រោះនៃរបបខ្មែរក្រហមមិនឲ្យស្ដីបន្ទោសមេដឹកនាំខ្មែរក្រហមឬក៏ឲ្យមានការអត់អោនដល់ជនដៃដល់ដោយគ្មានតុលាការកាត់សេចក្តីត្រឹមត្រូវឬប្រាប់ជនរងគ្រោះឲ្យបំភ្លេចការឈឺចាប់និងប្រវត្តិសាស្ត្រនៃរបបខ្មែរក្រហមដោយគ្មានការសិក្សាអប់រំបញ្ហានេះទៅក្នុងថ្នាក់រៀនដល់យុវវ័យកម្ពុជាចំនួនក្រោយអ្វីដែលយើងមានលទ្ធភាពធ្វើបាននៅក្នុងពេលនេះគឺបង្កលក្ខណៈនិងផ្ដល់ជាវិធីសាស្ត្រផ្សេងៗសម្រាប់ឲ្យជនរងគ្រោះនិងជនដែលដល់ស្វែងរកដំណោះស្រាយបញ្ហាយុត្តិធម៌របស់ខ្លួនដោយខ្លួនឯងផ្ទាល់ដើម្បីឈានទៅដល់ការអត់ឱនហើយនឹងអាចចាត់ទុកអំពើប្រីផ្សៃទាំងអំបាលម៉ានោះជារឿងប្រវត្តិសាស្ត្រដើម្បីឲ្យអ្នកទាំងពីរមានសេរីភាពក្នុងការធ្វើដំណើរទៅរកអនាគតរឿងរ៉ាវដែលកើតនៅក្នុងរបបខ្មែរក្រហមគឺជារបួសក្នុងបេះដូងវាមិនមែនជាដំបៅទៅលើស្បែកដែលអាចព្យាបាលថ្នាំសង្កូវបានទេរបួសនៅក្នុងបេះដូងគឺតម្រូវឲ្យមានការព្យាបាលតាមរយៈការអត់អោនជនរងគ្រោះអាចនឹងអត់អោនឲ្យឬក៏ត្រៀមខ្លួនរួចជាស្រេចនៅក្នុងការអត់អោនដល់ជនដៃដល់ទាំងឡាយណាដែលបានប្រព្រឹត្តអំពើខុសខើមកលើខ្លួនដល់រាប់ណាខ្លួនបានដឹងជាមុនថាតើអ្នកណាខ្លះគួរត្រូវបានអត់អោនទោសឲ្យហើយនៅក្រោមបទល្មើសអ្វីការអត់អោនគឺត្រូវតែបានធ្វើឡើងតាមរយៈការវិនិច្ឆ័យទោសនិងការកាត់សេចក្តីមួយដែលអាចទទួលយកបានដោយជនរងគ្រោះការទម្លាក់កំហុសទៅលើខ្មែរក្រហមទាំងស្រុងគឺជាកំហុសហើយការប្រាប់ជនរងគ្រោះមិនឲ្យទម្លាក់កំហុសទៅលើរបបខ្មែរក្រហមគឺជាកំហុសដែលមិនអាចទទួលយកបានព្រោះអំពើខុសខើដែលខ្មែរក្រហមបានប្រព្រឹត្តមកលើប្រជាជនកម្ពុជាគ្រប់រូបគឺជារឿងមួយដែលត្រូវដោះស្រាយទៅតាមផ្លូវច្បាប់ដំណោះស្រាយគឺទាមទារឲ្យមានការវិនិច្ឆ័យមុនពេលឈានទៅដល់ការលើកលែងទោសការអត់អន់ទោសនិងការផ្សះផ្សាជាតិវប្បធម៌នៃការចង្អុលអ្នកដតីឬការទម្លាក់កំហុសទៅលើអតីតកាលឬមនុស្សដែលបានបាត់បង់ជីវិតត្រូវតែបញ្ចប់ដោយឈរទៅលើការដោះស្រាយបញ្ហាចំពោះមុខច្បាប់ដោយពឹងផ្អែកទៅលើការសិក្សាអំពីអតីតកាលនិងអង្គហេតុពិតគ្មានអ្វីដែលអាចសំណងដល់ជនរងគ្រោះនៃរបបខ្មែរក្រហមបានទេជីវិតមនុស្សប្រមាណ2លាននាក់ផ្ទះសម្បែងនឹងទ្រព្យសម្បត្តិជាច្រើនបានបាត់បង់ដូច្នេះការទៀមទាឲ្យមានត្រឹមត្រូវតុលាការមួយនោះគឺតិចតួចណាស់ប្រសិនបើយើងមិនអាចជួយអ្វីដល់ជនរងគ្រោះបានទេនោះយ៉ាងហោចណាស់ក៏យើងមិនត្រូវជំរុញជនរងគ្រោះឲ្យបំភ្លេចនូវការឈឺចាប់ដែលអ្នកទាំងនោះបានទទួលរងនោះឡើយ